ប្រជុំស្ដីពីការផ្សព្វផ្សាយលទ្ធផលការងារជំរុញការបង្កើតលេខាធិការដ្ឋាននិងតម្រង់ទិសដៅលើទម្រង់របាយការណ៍របស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងកិច្ចប្រជុំស្ដីពីការផ្សព្វផ្សាយលទ្ធផលការងារជំរុញការបង្កើតលេខាធិការដ្ឋាននិងតម្រង់ទិសដៅលើទម្រង់របាយការណ៍របស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងត្រូវបានធ្វើឡើងកាលពីព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ក្រោមអធិបតីភាពឯកឧត្តមរិទ្ធសុផាន់អនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានរាជធានីខេត្តនិងឯកឧត្តមអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងព្រមទាំងមានការចូលរួមពីសំណាក់លោកស្រីជាប្រធានអនុប្រធានមន្ទីរជុំវិញខេត្តនិងអាជ្ញាធរក្រុងស្រុកទាំង8របស់ខេត្តកំពង់ឆ្នាំងមានប្រសាសន៍នីឱកាសនោះឯកឧត្តមអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងបានគូបញ្ជាក់ឲ្យដឹងថាក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងនាពេលកន្លងមកនេះបានបំពេញបេសកកម្មរបស់ខ្លួនយ៉ាងយកចិត្តទុកដាក់ចុះជួបជាមួយនឹងមូលដ្ឋានដើម្បីតាមដានរកការអនុវត្តទូនាទីភារកិច្ចរបស់អាជ្ញាធរនៅថ្នាក់មូលដ្ឋានលើការផ្តល់សេវាជូនដល់ប្រជាពលរដ្ឋដោយបានក្តាប់នៅរាល់បញ្ហាប្រឈមដែលបានកើតឡើងនៅក្នុងមូលដ្ឋានតាមរយៈនៃការធ្វើវេទិកាសាធារណៈរវាងប្រជាពលរដ្ឋនិងក្រុមការងារឯកឧត្តមបានបញ្ជាក់ទៀតថាស្ថិតនៅក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងនៅតែបានបន្តចុះមូលដ្ឋានដោយបានធ្វើការផ្សព្វផ្សាយអំពីវិធានការរបស់ក្រសួងសុខាភិបាលដើម្បីបង្កើនការប្រុងប្រយ័ត្នជូនប្រជាពលរដ្ឋក្រៅពីនោះបានផ្តល់ជាជំនួយជួយដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 ឯកឧត្តមរិទ្ធសុផាន់អនុរដ្ឋលេខាធិការក្រសួងហាផ្ទៃនិងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានរាជធានីខេត្តបានធ្វើការវិដំឡៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងដែលបានយកចិត្តទុកដាក់បំពេញភារកិច្ចការងារដោយការទទួលខុសត្រូវអនុវត្តបានតាមទូនាទីភារកិច្ចដែលប្រមុខរដ្ឋាភិបាលប្រគល់ជូនឯកឧត្តមបានបញ្ជាក់ទៀតថាក្រុមការងារដែលបង្កើតឡើងនេះគឺដើម្បីអនុវត្តសកម្មភាពក្នុងការត្រួតពិនិត្យនិងគ្រប់គ្រងការអនុវត្តកម្មវិធីនយោបាយនានានិងយុទ្ធសាស្ត្រចាត់ចែងដំណាក់កាលទី4របស់រដ្ឋាភិបាលនៅតាមមូលដ្ឋានដែលខ្លួនទទួលបន្ទុកលើកកម្ពស់ការទទួលខុសត្រូវរបស់ក្រសួងស្ថាប័នក៏ដូចជារដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការបំពេញការងារតាមរយៈការត្រួតពិនិត្យតាមដាននិងគ្រប់គ្រងការអនុវត្តកម្មវិធីគម្រោងនិងផែនការសកម្មភាពនានានៅតាមមូលដ្ឋានសហការដោះស្រាយបញ្ហាប្រឈមនិងការលំបាកនានារបស់ប្រជាពលរដ្ឋនៅមូលដ្ឋាន។